បាទខ្ញុំបាទសូមលំអរកាយគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមចូលចិត្តតាមដានទស្សនាព័ត៌មាននៅតាមបណ្ដាញ YouTube ទាំងអស់គ្នាបាទកុំឲ្យខាតពេលយូរសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនានៅព័ត៌មានមួយជាមួយនឹងខ្ញុំបាទបាទបីបាត់កូនតុងទីនមុខស្រស់ដាក់មួយម៉ាត់ឲ្យមេតុងទីនស្ទើរអ៊ូឈាមចុចចុចបាទមានវីដេអូនៅខាងក្រោមណាសូមពុកម៉ែបងប្អូនទាំងអស់រងចាំតាមដានទស្សនាបន្តជាមួយនឹងខ្ញុំបាទបាទភ្នំពេញពាក់ព័ន្ធនឹងរឿងតុងទីនបានបងប្អូនភាគច្រើនតែងតែលេងជារៀងរាល់ថ្ងៃរៀងរាល់ខែហើយការលេងនេះដែរភាគច្រើនសុទ្ធតែជាមនុស្សដែលស្គាល់គ្នាមានមិត្តភ័ក្តិអ្នករួមការងារឬអ្នករស់នៅភូមិផងរបងជាមួយគ្នាជាដើមឃើញថាលេងតុងទីននេះមានលេងច្រើនមកសេះអ្នកធ្វើការតែម្ដងធ្វើការរោងចក្រអីហ្នឹងបងណាសូមទស្សនាបន្តបាទយ៉ាងណាមិញដូចជារឿងមួយនេះអញ្ចឹងបងស្រីម្នាក់ដែលជាម្ចាស់គណនី Facebook ឈ្មោះថារិនអូឡាឡាបានធ្វើការបង្ហោះជាសារក៏ដូចជាវីដេអូថាបងប្អូនមើលមុខមីថោកនេះជំពាក់លុយគេហើយសំដីលុយទៀតធ្វើជាស្រី KTV ហើយចរិតថោកជាងឆ្កែទៅទៀតសួរថាចេះខ្មាស់គេទេស៊ីកម្លាំងញើសឈាមគេនឹងធ្វើស្រី KTV គេមើលថោកហើយគូតែចេះធ្វើខ្លួនឲ្យមានចំណិចល្អខ្លះទៅប្តីវាសុំឲ្យលុបរូបចេញម្ដងហើយហើយខ្ញុំខំយកយល់ម្ដងហើយទុកពេលឲ្យហើយរយៈពេល2ខែតែហេតុអីមិនមិនចេញមកមកបកស្រាយអញ្ចឹងបើបងប្អូនឬមិត្តណាបានឃើញម្នាក់នេះជួយទំនាក់ទំនងមកខ្ញុំផងខ្ញុំនឹងជូនសកុន200ដុល្លារជួយសៀឡាច់ឲ្យវាបានឃើញផងវាចេះខ្មាស់គេទេអរគុណបាទនេះគឺជាសម្ដីតែមេតុងទីនគាត់បានសរសេរខុសហើយនឹងរៀបរាប់នៅក្នុងគណនី Facebook របស់គាត់បាទចាំមើលតើអ្នកជំពាក់គេនឹងសម្ដីយ៉ាងណាសូមចាំតាមដានទស្សនាបន្តបាទបងស្រីក៏បានបន្ថែមទៀតថាបងប្អូនជួយស្ដាប់មនុស្សដែលជំពាក់លុយគេហើយនិយាយឡើងលុយតើគូរបស់នាងសាងពីអ្វីមុខមាត់ស្អាតបាទតែចរិតថោកជាងអាចទៅទៀតវាចង់ល្បីថាវាចរិតថោកប៉ុណាសូមជួយសៀឡាច់ឲ្យដល់វាផងហើយបើបងប្អូនណាស្គាល់វាឬបានជួបវាជួយទំនាក់ទំនងមកខ្ញុំផង0966602223អរគុណសម្រាប់ like និង share បាទនេះជាអ្វីដែរបងស្រីគាត់បានបន្ថែមមកនេះតើទៅនឹងរឿងមួយនេះផងដែរបងស្រីក៏បានបន្ថែមទៀតថាមកស្ដាប់សម្ដីវាទៅវាធ្វើអញ្ចឹងដាក់ខ្ញុំខ្ញុំខំឲ្យវាលេងវាប្រាប់ថាវាចង់យកលុយទៅធ្វើច្រមុះឲ្យស្អាតនឹងគេតែពេលវាដេញហើយវាមិនបងឲ្យវិញសោះបាទនេះជាសម្ដីរបស់បងស្រីបាទនេះគាត់បានផុសបាទ
នេះហើយមុខវាប្រាប់ខ្ញុំភ្លាមជូន100ដុល្លារភ្លាម0966 02 223បាទនេះគឺជារូបនេះដែលកូនតុងទីនរបស់គាត់ដែលជាពាក់លុយគាត់ហ្នឹងបាទនេះមុខមាត់ស្អាតបាទបាទតែចរិតថោកបាទសូមរំចាំទស្សនាតបាទភ្លាមនោះនារីម្នាក់ក៏បានឆ្លើយតបយ៉ាងស្អាតថាសំនាងហើយលុយតិចនោះខ្ញុំខ្ជិលធ្វើបាបយើងយល់អត់ចង់លេង5 6ក្បាលក៏បានដែរតែអាណិតយើងប៉ុណ្ណឹងហើយអត់អាណិតទៀតអីគិតមើលខ្លួនឯងទៅសំនាងហើយដែលខ្ញុំលេងដេញ2ក្បាលនោះបើខ្ញុំចង់ធ្វើបាបយើងខ្ញុំដេញ5 6ក្បាលនេះមកពីខ្ញុំគិតថាយើងរាប់អានគ្នានាងក៏បានបន្ថែមទៀតថាមុននឹងគំរាមគេអធិស្ឋានមុននឹងគំរាមខ្ញុំអ្នកឯងមានខុសតាងថាខ្ញុំយកលុយអ្នកឯងអត់មានក្រដាស់ស្នាមមេដៃមេជើងអត្តសញ្ញាណប័ណ្ណមានអ្នកណាទទួលខុសត្រូវមានអ្នកណាធ្វើជាសាក្សីអត់អ្នកឯងចេញមកគំរាមខ្ញុំចឹងខ្ញុំសួរអ្នកឯងនេះអ្នកឯងនិយាយចេះតែទៅរួចដែរខ្ញុំនិយាយមែនតាខ្ញុំសួរថាបើសិនជាខ្ញុំយកលុយអ្នកឯងអ្នកឯងមានផោះតាងបដិទ្ធមេដៃមេជើងមានសាក់សៃឆ្វេងស្ដាំអត់ចាំនិយាយជាមួយខ្ញុំយល់ទេមុននឹងនិយាយអីគិតម្ដងទៀតទៅបាទនេះគឺជាសម្ដីដែលកូនតុងទីនរបស់គាត់នឹងបានឆ្លងឆ្លើយជាមួយនឹងគាត់បាទហើយនេះ account Facebook របស់ម្នាក់ហ្នឹងបាទអានាងឈ្មោះអានាងបាទនេះបាទចំណែកសម្ដីអ្នកចូល comment ដែលមានឈ្មោះថាម៉ាក់មេងហុងជាប់កម្មជាប់ពៀហើយលុយតុងទីនសោះនឹងអត់អាណិតមេទេអីរីឯម្ចាស់គណនី Facebook ដែលមានឈ្មោះថារតនាជូនក៏បានលើកឡើងថាយកសម្ដីដែលគាត់និយាយធ្វើជាផុសតាងទៅបាទនេះគឺជាសម្ដីរបស់អ្នកខមមិនគាត់បានខមមិនក្នុងFacebook ដែលបងស្រីគាត់បានបង្ហោះនឹងបាទគូបញ្ជាក់ផងដែរថារឿងចំនួននេះបានកើតឡើងកាលពីថ្ងៃទី18ខែឧសភាឆ្នាំ2018ដោយសារបាទដោយបានស្រីម្នាក់បានធ្វើការបង្ហោះរូបភាពអមជាមួយសារនៅក្នុងទូរស័ព្ទរបស់គ្នាដូចនេះសូមបងប្អូនត្រូវមានការប្រុងប្រយ័ត្ននេះគឺជាមេរៀនមួយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់លេងតុងទីនបាទគាត់ជពាក់លុយហើយគាត់និយាយឡើងលោទេបាទសូមពុកម៉ែបងប្អូនទាំងអស់រងចាំតាមដានទស្សនានៅវីដេអូខាងក្រោមជាមួយនឹងខ្ញុំបាទបាទនេះបាទបាទនេះគឺជាវីដេអូបាទរងចាំស្ដាប់និងទស្សនាទាំងអស់គ្នាបាទមានបងប្អូនជួយមើលមានអ្នកជពាក់លុយគេសំដីវាឡើងលោគេជាមួយខ្ញុំឆាតអត្តបងខ្ញុំឆាតទៅវា
ឯងជិះខ្លួនចង់ដាក់បងទៅរួចទេបងស្មងបងដែលបបាក់មួយឯងហ្នឹងណាជិះខ្លួនខ្ញុំចង់ទៅរួចខ្ញុំសំខាន់មួយសំខាន់ណាស់បងតែបងស្ដាយចិត្តចិត្តបងដែរឲ្យឯងតែគិតមើលបងដែលខ្លួនឯងមកមកទេតែបងបងមានអីចង់ផងវិញបងអត់ហើយតែអមបងជួយខ្លួនណាបងលើកនឹងអាចាមមកសមរមកខែ100 500ក៏បានវិញមានបញ្ហាតែចង់ឲ្យចប់កម្មមែនអត់និយាយទៅវិញណានឹងនិយាយទៅវិញឡើងស្រួលជាមួយសម្ដីវិញនិយាយមកវិញតើនិយាយថាកំក្រួយធ្វើទៅបាត់សម្ដីធោតែនិយាយពីណៅកណ្ណាអូនលេងមានកំទួតថាមុននឹងលេងមានយកខ្លងលេងខ្លងផ្ទះកលេងអត់ធ្វើអញ្ចឹងគេឲ្យរៀងម្ដងម៉ៃតែមកគេលេងទៀតគឺសម្ដីវិញខ្លាំងហើយតទៀតមនុស្សយំយើងមិនទាន់ស្គាល់ច្រឡំមិនទាន់ដឹងទេខ្ញុំមកទូទៅឲ្យណាគេមកនិយាយខ្ញុំមិនចាំទេបាទមកចាំខ្ញុំលេងតាខ្ញុំមានតែបខំយើងខ្ញុំទៅមានតែខំយើងណាយើងគិតមើលខ្លួនឯងទៅសុំលេងឲ្យសុំចង់ធ្វើចំណងបងចង់ស្អាតឲ្យលេងតែនិយាយខ្លាំងណាស់ខ្ញុំឲ្យខ្លួនយើងឯងទៅចូលទៅតាកាហ្នឹងឯងទៅខ្លះណាណាទៅជួយទៅទៅនឹងសំដីគាត់ខាងខ្ញុំមកមានតែខ្លួនយើងយល់ឯងយើងឯងយកមកឲ្យខ្ញុំឯងតែខ្លួនឯងយល់ឯងបងប្អូនជួយស្អាតមើលសំដីគាត់ហ្នឹងតែយើងមានអោនលេងខ្ញុំដៃជិះលេងហើយលេងទៅឡើងវិញចាំត្បងទៅគ្រូធ្វើបងញ៉ែញ៉ៃចូលគូណាមួយខ្ញុំក៏មិនបានខ្លាំងលេងម៉ាយត្រូវតាំងទៅឲ្យយើងខាយើងទុកនេះចាំធ្វើអីធ្វើទៅយល់ទេតែមិនដៃចាំប្រាប់ថាស្នាមួយតិចខ្ញុំធ្វើធ្វើបានយើងយល់អត់មកចាំលេងចាំ6ខែដែរតែដល់យើងប៉ុណ្្នឹងឯងអត់ដំណាក់ទៀតឯងគិតមើលខ្លួនឯងទៅសំឡាងខ្ញុំលេងលេងទីក្បាលបងខ្ញុំមកដល់បងខ្ញុំចង់ធ្វើបាបខ្លួនខ្ញុំលេង5 6ក្បាលហើយខ្ញុំមកឃើញថាយើងមកអានគ្នាខ្ញុំសរុបអានគ្នាមុនលេងបងឡើងអលួយអីមកនិយាយខ្ញុំអ្នកឯងមានឆោតអានខ្ញុំបានយកលុយអ្នកឯងហ្នឹងទូនេះមានប្រដាក់ឆាក់ឆាប្រតិដៃនៃជើងមានតាក់សញ្ញារបស់មានអ្នកណាទទួលខុសត្រូវមានអ្នកណាគឺធ្វើជាឆាក់ឆាយកអ្នកឯងគម្រាមចេញនិយាយមកគម្រាមខ្ញុំអញ្ចឹងទូនអ្នកឯងនេះអ្នកឯងនិយាយទេតើទៅរួចហើយនិយាយហ្នឹងថាខ្ញុំទូថាបើសិនជាខ្ញុំយកលុយអ្នកឯងខ្ញុំមកអូនមកជួយស្ដាប់សំដីវាសំដីវាខ្លាំងណាស់នៅថាបានជួបមុខនឹងឆ្ងាញ់ដៃហើយលុយគេគេឲ្យដេញហើយរកគេសរសំដីវាអញ្ចឹងនេះនេះនៅអត្តម័យអើវានឹងម៉ែអើវាមុខមកទេគឺបានស្មានល្បីបងប្អូនមិនសារឃើញជួយស្ដាប់ហងអរគុណទុកមុនបាទគិតទៅគាត់ពាក់លុយគេគាត់ហ៊ាននិយាយអញ្ចឹងទៀតធម្មតាដែរគាត់ខ្លាំងហើយអញ្ចឹងបាទពាក់លុយគេដេញតង់ទីនហើយអ្នកលេងតង់ទីនមួយចំនួនក៏អញ្ចឹងដែរលេងចាំស្គាល់ច្បាស់ចាំឲ្យលេងជាមួយតែមិនចាំទេអញ្ចឹងបាទត្រូវគេបោកអញ្ចឹងបាទឃើញច្រើនណាស់អ្នកលេងតង់ទីនត្រូវគេបោកអញ្ចឹងតែនោះគេរត់ប្រច្បាត់ទៅហ្មងស្ងាត់ឈឹងហ្មងអត់មានឆ្លងឆ្លើយទេនេះខ្លាំងហើយយើងឆ្លងឆ្លើយមួយគេទេបាទបាទជាចុងក្រោយនេះខ្ញុំបាទសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងរបស់ខ្ញុំដោយអចេតនាពីសំណាក់ពុកម៉ែបងប្អូនទាំងអស់ដែលបានចូលមកទស្សនានៅវីដេអូខ្ញុំបាទបាទហើយជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយផងបាទដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃបាទ
សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ